យោងតាមផេកផ្សព្វផ្សាយរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានឲ្យដឹងថាទីលានសាឡាបាល់ទាត់ដំរង់ទឹស្ស្ម័យធម្មជាតិនៅក្នុងវិទ្យាល័យហ៊ុនសែនក្រុងទេពនិមិត្តខេត្តបៃលិនដែលសហព័ន្ធកីឡាបាល់ទាត់កម្ពុជាកំពុងដំណើរការសាងសង់។មន្ត្រីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ប្រាប់បន្តថាពេលនេះកំពុងសាងសង់តាមការគ្រោងទុកនិងរីករលនូវក្នុងខែមីនា។ សពំជំរាបជូនថាតាំងពីឆ្នាំ2017រហូតមកដល់ពេលនេះសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសាងសង់រ 𝐢 ចរលហើយនៅសាលាដំរងទឹះក្នុងខេត្តទាំង22ហើយក្រន់តែនៅឆ្នាំ2020សហព័ន្ធបានចំណាយថវិកា72លានដុល្លារអាមេរិកសាងសង់ហេដ្ឋារចនាសម្ព័ន្ធបាល់ទាត់ ចំណែក3ខែទៀតដែលកំពុងតែបន្តការសាងសង់រួមមានខិតបៃលិនខិតកណ្ដាលនៅវិទ្យាល័យទេប្រណំហើយខិតមណ្ឌលគិរីកំពុងតែធ្វើការសិក្សាអំពីទីតាំងដើម្បីចាប់យកក្នុងការសាងសង់សាលាថ្មីបន្ថែម